្រីសួនមានស្បែកជើងទីមួយជានារីតាគូទីពីរស្បែកជើងអ្នកណាពីមុនមកមិនដាលเคยឡើយស្នេហាខ្លាចចិត្តបងនឹងជីវ៉ាស្បែកជើងប្រងណាពួកពនតុំស្រីត្រាដឹងកំពុងខ្លួនលាយាតពួនឬក៏ស្រីស្ងួនមិនជារៀមរាសំលេងល្វើយល្វើយឆ្លើយឆ្លងលើពាក្យយ៉ាងចាក្នុងត្រង់ច្បាស់ក្នុងអហរាបន្តជីវ៉ាអូនានប្រងថ្មីយ៉ាងសោគេក្រេបលុំអមិនទុំនេះណាមកមានសន្យាចាយលុយខែមុនមកមានចំណាលេចខ្លាយគេមកពេញមុនអូនអើយខ្លាយមកគេក៏ដេកលីច្របល់កន្លែងរៀមរើវាមុនទុកជួលមិនយកខ្លួនបាំងតាមទួស្រីពីបីស្រីចិនសាវ៉ាមកជួលអើយស្រីយ៉ាប់ទៅសាងសង្សារប្រចាំសបាយជើងជាអ្នកណាមិនជឿរៀមរាណាងណាមចាំI'm sorry.